ស្រីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំចង់លើកយកពាក់ព័ន្ធនឹង Alpha Beam ជាមួយនឹងកម្មវិធី David 2025ដោយសារតែវាទំការអាប់ដេតក្តៅក្តៅនឹងទេបើសិនជាបងប្អូនជាសមាជិកយើងអាចអាប់ដេតទៅកាន់ David 2025ហើយបងប្អូនដែលមើលវីដេអូហ្នឹងក៏អាចប្រើប្រាស់មុខងារមួយចំនួនដែលវា free ដែរដូចជាមុខងារ Auto Join ដោយសារមុខងារហ្នឹងនៅក្នុងការប្រើប្រាស់ David ຕົងថា 100% នៃអ្នកប្រើប្រាស់ Davidគឺបញ្ហាពាក់ព័ន្ធជួនគឺវាមានករណីដែរដែលយើងត្រូវប្រយ័ត្ននៅក្នុងការម៉ូដែលរបស់យើងអញ្ចឹងក្នុងមុខងារជួននេះវា free ឲ្យបងប្អូនសម្រាប់អ្នកដែលតឡាងកម្មវិធី full របស់វាហើយយើងចូលទៅមើលថាតើចំណុចសំខាន់អ្វីខ្លះដែលយើងគួរតែស្វែងយល់និងដឹងពីកម្មវិធីហ្នឹងដោយសារវាមុខងារវាពហុមុខងារច្រើនអញ្ចឹងខ្ញុំសូមលើកយកលើមុខងារមួយដែរពាក់ព័ន្ធជួនហើយខ្ញុំគិតថាបងប្អូនហើយជាអាចនឹងយកទៅប្រើបានពាក់ព័ន្ធជួនខ្ញុំថតក្នុងគ្រឿងគុំរបស់ខ្ញុំហ្នឹងក្នុងការម៉ូដែលខ្លះបងប្អូនចាំណាស់ម៉ូដែលមួយចំនួនវាអត់អាចធ្វើការជួនជាស្វ័យប្រវត្តិទេទោះបីបងប្អូនស្ថិតនៅក្នុងផ្នែកអីក៏ដោយផ្នែកជាសហគមន៍ជាវិស្វករក៏ដោយផ្នែកជួនមួយចំនួនគឺវាមានការស្មាញហើយវាមានគ្រឿងគុំជាច្រើនដែលធ្វើការជួននេះឧទាហរណ៍យើងគូសអញ្ចឹងអាស្ទិកជាមួយនឹងគ្រឿងគុំរបស់ column structure អញ្ចឹងពាក់ព័ន្ធជួនគឺបងប្អូនត្រូវធ្វើម៉េចឲ្យអា speed នៃការជួនហ្នឹងវាបានរហ័សឧទាហរណ៍ក្នុងនេះខ្ញុំចង់ឲ្យរាល់គ្រឿងគុំនៃធ្នឹមទាំងអស់វាកាត់ជាមួយនឹង plan set បងប្អូនឃើញខ្ញុំបានបែងចែកជាពណ៌អញ្ចឹងនៅក្នុងមុខងារជួននេះវាអាច select ក្នុងនេះយើងអាចហៅជា select ជួន select ជួនមានន័យថាគឺនៅពេលដែលយើង select នៅក្នុង model របស់យើងគឺវា join តែនៅលើអ្វីដែលយើងបាន select ឯងហើយនៅក្នុងករណីដែលបងប្អូនចង់ឲ្យវា join ឧទាហរណ៍ថាធ្នឹមមកកាត់ជាមួយនឹង plan set មានន័យយើងអាចជ្រើសជា structural framing នៅក្នុង framing វាមិនមែនត្រឹមតែពាក់ព័ន្ធជាមួយការងារ framing ការងារអីទេវាពាក់ព័ន្ធនឹង column aesthetic អីស្អីគឺមុខងារហ្នឹងវាអាចប្រើបានអស់ពីមុនគឺមិនចឹងទេប៉ុន្តែឥឡូវគឺ structural floorយ៉ាងពេលដែលខ្ញុំជួយអូខេទៅវានឹង refresh ជួញហើយការជួញរបស់វាគឺលឿនមែនតើជាមួយនឹងការជួញហើយដោយមិនមានបញ្ហាទេយើងអាចត្រឡប់ចុះត្រឡប់ឡើងបានទៀតផងអូខេអញ្ចឹងយើងឃើញក្នុងការជួញនេះយើងជួញតែមួយផ្លែតគឺហើយក្នុងករណីដែលបងប្អូនចង់ជួញឲ្យ wall វាកាត់ជាមួយនឹង floor ទាំងអស់យើងអាចធ្វើបានដូចគ្នាដែរក្នុងករណីនេះអញ្ចឹងខ្ញុំ select មកខ្ញុំចុចនៅលើនេះខ្ញុំចុចនៅលើជួញអញ្ចឹងខ្ញុំឲ្យ structural wall មកកាត់ structural floorនេះអូខេ structural floor ជួយខ្ញុំហើយវាមានអស់ច្រើននៅក្នុងនេះលក្ខខណ្ឌហ្នឹងវាមានច្រើនហើយយើងត្រូវការជួយវិញជួយហើយអូខេនឹងក្នុងនេះបើសិនជាបងប្អូនប្រើប្រាស់តម្រងជា manual ឬអីកន្លែងខ្លះបងប្អូនពិបាកនៅក្នុងការនេះនៅក្នុងការអានេះនៅពេលដែលវាជួយមានវាកាត់ចាស់ចាស់នៅក្នុង plan set អស់ដែរពាក់ព័ន្ធជាមួយនឹង wall អញ្ចឹងចំណុចនឹងមួយគឺជាចំណុចមួយដែលបងប្អូនភាគច្រើនយើងនឹងមានជួបឧបសគ្គត្រង់ចំណុចហ្នឹងហើយពាក់ព័ន្ធនឹងការជួយបន្តមកទៀតខ្ញុំនឹងបង្ហាញពាក់ព័ន្ធទៅនឹងមុខងារដែលវាអាចយកជាមួយនឹងការគិត quantity គិតលើ quantity ឧទាហរណ៍យើងចង់គិត quantity នៃអញ្ចាំង wall មួយនេះជាទូទៅនេះបើសិនជាយើងគិតជា quantity របស់នេះរបស់បេតុងគឺយើងអាចគិតបានប៉ុន្តែបើយើងគិតជា quantity របស់ formwork គឺវាពិបាកគិតប៉ុន្តែកម្មវិធីនេះអាចគិតបានអញ្ចឹងមុខងារនៃការគិត quantity របស់វាបញ្ចូលក្នុងមុខងារមួយគឺជា sum parameter គេហៅជា sum total parameter របស់វាហើយជាមួយកន្លែងនេះគឺយើងសម្រាប់ជា run ជា formwork area sum នៃ parameter ខ្ញុំឧទាហរណ៍ក្នុង sum នៃ parameter បើសិនជាយើងធ្វើការងារផ្នែក QS បងប្អូនអាចគិតquantity នៃជាន់ណាមួយដែរឧទាហរណ៍ក្នុងជាន់នេះខ្ញុំចង់គិត quantity មួយជាន់នេះអញ្ចឹងខ្ញុំមិនដឹងថាជាន់ហ្នឹងជាន់ទី man ទេឥឡូវនៅក្នុង quantity ឧទាហរណ៍ពេលបងធ្វើការងារផ្នែក QS ជាន់22អញ្ចឹងនៅក្នុងជាន់22នេះនៅក្នុង floor របស់ជាន់ទី22នេះយើងអាចគិតនៅក្នុងករណីច្រើនទី1យើងអាចគិតទៅលើ beam នៅលើ column ប៉ះទេនៅលើ columnៅលើ floor មែនទេនៅក្នុង beam នេះបើយើងបែងចែកទៅក្នុងធ្នឹមនឹងយើងអាចគិតទៅដូចជាបេតុងគិតជា formwork អញ្ចឹងមែនទេជាមាត្រអានោះ volume អញ្ចឹងមកអូខេតោះមកជា formwork ហើយជាមួយនឹង rebar ចំពោះ rebar យើងអាចគន់នឹងរ៉ាត់យកដែកដែលយើងធ្លាប់គិតពីមុន
ហើយនៅក្នុងករណីដូចជា column ក៏យើងគិតដូចគ្នាដែរមែនទេតែវាមានមុខងារអាចបដាច់ទិន្នន័យនឹងចេញបានណាករណីនេះគឺខ្ញុំបង្ហាញតម្រង់ជា manual អញ្ចឹងនៅក្នុងជាន់ទី22មួយវាអាចមានករណីច្រើនទៀតឬក៏អាចមានអីច្រើនជាងនឹងទៀតគាត់ជាសាមញ្ញជាទូទៅតែម្ដងជាសាមញ្ញជាទូទៅអូខេអញ្ចឹងនៅក្នុងនេះមាន floor ហើយរាប់ជាន់ទី22មានន័យថាផ្នែកខាងលើនៃអានេះគឺយើងអាចប្រើតម្រង់ជា manual សម្រាប់ select វាអញ្ចឹងមកតោះខ្ញុំ filter ខ្ញុំយកករណីតែ floor ទេអញ្ចឹងនៅក្នុង floor នេះខ្ញុំអាចគិតទី1គឺគិតជា sum parameter នៅលើមាត្ររបស់វាអញ្ចឹងមាត្ររបស់វាគឺ 248.27 m3 គីបអញ្ចឹងនៅក្នុងមុខងារ floor គឺមាត្រវាប៉ុណ្នេះតោះមកទៀតដោយសារ framework ខ្ញុំអត់បាន run អត់ទាន់បាន run អញ្ចឹងគឺខ្ញុំអាច run ខ្ញុំអាចគិតបេតុងរបស់ element មួយមួយសិនមុនពេលដែលខ្ញុំមក runframework អញ្ចឹងនេះគឺ framing យើងដាក់ framing ចោលអូខេហើយខ្ញុំសាម parameter មកអញ្ចឹងមានរបស់ធ្នឹមវាប៉ានេះមានរបស់ធ្នឹមប៉ានេះមានរបស់ធ្នឹមវាប៉ានេះតើមាន column column មកយើងរួមបញ្ចូលវាទាំង wall ដោយសារនៅក្នុងនេះ column វាគឺវាមានតែ wall របស់នេះនេះអញ្ចឹង column របស់យើងខ្ញុំយក wall វាមកចាស់ខ្ញុំ select មកជួរនេះមកខ្ញុំ filter អញ្ចឹងយើងយក wall អស់មកអញ្ចឹង wall ហ្នឹងគឺជា column ហ្នឹងឯងតើមកខ្ញុំសាម parameter នៅក្នុងមាត្រនេះហើយខ្ញុំ copy វាអញ្ចឹងមាត្រចានេះនៅក្នុងករណីយើងគិតជា framework វិញយើងគិតជា framework វិញគឺនៅក្នុងនេះយើងចាប់ដើមរ៉ានចាស់ក្នុងមកបើនៅក្នុង framework ហ្នឹងមានករណីច្រើនបងប្អូនអាចរើសជា framing ឬជា column ឬក៏ជា generic មកដែរអញ្ចឹងខ្ញុំទីមួយដសាររបស់យើងវាអត់មាន column វិញយើងរើសជា var ហើយយើងអាច calculate ជា shape ក៏បានឬក៏មិនបាច់ក៏បានយើងអាចមានដកករណីច្រើនទៀតណាព្រោះករណីខ្លះវាប៉ះវាអត់ថាច់ផងយើងអាចដកបានឬក៏អាហ្នឹងយើងអាចទៅមើលមុខគេបន្ថែមឥឡូវខ្ញុំរ៉ាន់វាយកជាស្វ័យប្រវត្តិអូខេចឹងតោះមកខ្ញុំទៅបន្តទៀតចុះខ្ញុំរ៉ាន់ជាមួយមុខងារ floor យើងមកខាត់ពេលយើងគ្រិះនៅលើ calculate ចុះ finish ហើយយើងរ៉ាន់ជាមួយនឹងមុខងារគេមកហ្នឹងមុខងារ framing calculator okayចឹងនៅក្នុងករណីហ្នឹងយើងអាច select វាមកយើង filter យកតែបទធ្នឹម framing ខ្ញុំកង់សាម parameter នៅហ្នឹងវាបញ្ចូលក្នុង parameter វាមួយគឺ alpha beam area អញ្ចឹងនៅលើមុខងារធ្នឹមនេះគឺវាប៉ានេះ gray តោះមកទៀតយើងមើលនៅក្នុងនេះទៀតនៅក្នុងបើយើងគិត wall យើងគិតទៅជាន់នេះទេដោយសារយើងអត់ select យកក្រោមនេះតែយើងរ៉ានយើងរ៉ានដល់ក្រោមយើងរាប់បញ្ចូលថាហ្នឹងវាជាជាន់ទី28 Ctrl C មកពេល column តាមទៀតបញ្ចូល floor វាទៅអញ្ចឹង parameter ប៉ានេះក្រៃអូខេអញ្ចឹងបច្ចេកនឹងធំបងប្អូនមានទៅជាកុនបេតុងប្លង់សេហ្នឹងឧទាហរណ៍ក្នុងសរសៃដែកនេះបើយើងមានជារ៉ាតយូក្នុងម៉ែត្រគីបេតុងយើងអាចគុណនឹងមាត្របាសបាសនេះមកបាសអេលីមិនមួយមួយទៅយើងអាចរកឃើញតែយើងមានជាតារាងលម្អិតសំទោសមានជា shape detail ឬក៏លម្អិតសរសៃដែកយើងគិតតាមលម្អិតសរសៃដែកអញ្ចឹងយ៉ាងជាមុខងារវាមួយល្អដែរមួយទៀតបើសិនជាក្នុងករណីដែលយើងមានភាពស្មុគស្មាញទៅលើនេះយើងអាចគិតជា framework បានហើយខ្ញុំ create ជា shape ឲ្យបងប្អូនមើលចុះអញ្ចឹងខ្ញុំ calculate វាមកអញ្ចឹងនៅក្នុងនេះវាមាន shape ព្រាព្រាតែ shape ព្រាព្រានេះគឺជា framework របស់វាបងប្អូននេះខ្ញុំយកពណ៌ចេះចុះអញ្ចឹង shape ព្រាព្រានេះគឺជា framework របស់វាចឹង framework វាគិតមកជុំវិញបងប្អូននេះមកជុំវិញហើយទាំងពី decor ទាំងពីអីឃើញហ្នឹងគឺជា shape ដែលវាដាក់ឲ្យយើងមើលប៉ុន្តែបងប្អូនសួរថាហេតុណីដឹងខុសដឹងត្រូវអត់ទេសារវាចឹងនេះអានេះគឺប៉ះ
chấm mùi flor cứ bị đỏ chảy chắc tay đại vì cật má vì sực cật tay này tay xem này anh ấy cứ nhầm xôm lục bị chả chả chắc mà chua này anh ấy ai cật chỉ form vật bàn chỉ xoay vào vật tạm đó ô đó đại nhầm chọn cật vò mà chua được không này chắc nhầm show tại mà một nghề bảo vệ má nhầm cật anh ấy cật ai cật đó là chân đất này khang này các bạn này tại mà dừng chơi thế nhầm cật thật trầm đi chả chẳng mà xếp tổng ổn này, nó không nói này hết. Nhưng chạy nó lựa phòng vợ với nhóm khai xe lệnh. Bạn đáy cả nà nhóm plịch đó xếp tổng, chẳng vì nâng rán xếp cho tổng. Ây, vì mình phép dục xe vì riêng nhảy nhảy tì. Bạn đáy xếp nâng nhóm ạch sâu vì nâng không lẽ khăn này thì bông này. Là dừng, vì dừng rán chẳng vì chạy nhà xếp ní vì khả mơ bị. Đấy chứ nếch nâng không cả này đã dừng rán vì phòng vợ mà đông nắng. Rồi cơ giờ phần thi mà đông nắng ấy một ổn ạch. Ai sẽ lấy chấm rực tại bản này thứ ba nè. Lấy là mấy nhóm lịch đỏ xếp cho là sẽ lấy xếp thôi mày. Sẽ lấy bản này chứ. Ôi ấy à, cảm biết như sẽ lấy đỏ này đã em chứ sẽ lấy bản này. Dính trở đỏ này cháy và sau này dính kịch đã bị trô chẳng tới việc này bị. Chắc là nếu không xăm thì bà làm máy tính như ai xăm chỉ phòng vợ với một bọn cái đấy chứ. Mà dính xăm chỉ miệt vía. Chẳng miệt vía có rùm bị trô được nóng năng đại. Cứ rồi cả sập mẹt kịp chuyện chẳng khổ kê lọ nơi khả năng lạc khăn năng chẳng chỉ tụt tới lạc khăn ní xâm rạp dương chỉ xưu ai hãy bộ bộ nạch bà bà trầm ní bàn sử dụng trầm trầm nơi khả năng video khá nhầm năng bà hành bì kà mọ đài linh bần tài nơi khả năng ní nhầm còn bà hành bì kà generate nơi lơ mộng nghĩa đại mà chân uốn dương ai generate bà ná ôi ní nhầm xông dược vì thòm đá chứ nên khả năng này cứ nhóm generate nên khả năng một nghề nâng vì miền một nghề chỉ generate tờ lờ cừm cơm mạch nguồn generate chỉ một nghề thân ấm một nghề khẩn lấm một nghề foundation ai miền một nghề bẹp bọn nâng bàn cả bất bạc đại cả là nhảy mạch nguồn bẹp bọn cho mùi một nghề bị thét cứ phải cái này chắc nhóm nâng bàn hay cho mùi nâng một nghề bẹp bọn nâng cả rịp trăm plang cả trên châu tinh này ấy cứ nơi khung alpha biến đi bài chạy trên dịp pi này nhé chẳng anh chén hay một nghề đi phía trên vì thứ ca nơi lơ ca nghề structure từ lơ ca nghề mà dealing ấy chưa đam ok chẳng nơi khung này nhiều ưu đồ cho mùi nâng ca generate nơi lơ foundation nâng khung foundation này và sân chỉ bông bông thlop generate vì mùi chân nguồn ấy dừng ai cho vì mà hiện bán nhưng mà địch nó không một cái generate nó lừa sạch đại generate lừa sạch đại việc bàn bánh chạy trình chỉ pí thì mỗi cứ thọp thì pí cứ bật thòm hay việc bàn bánh chạy một nghiêm tiệt vì miền miền đỏ bán nó ngày kia anh ấy cứ bán đỡ bán đi chỉ đại song hàng cho với ba share cầm nó setting mà chân luôn chẳng tới cover về bẹp quan cover chụp cover nhưng miền cover miền top miền bật thòm như thế miền cover này bật thông face bật thông cứ cover khẳng khóm chứ cover khẳng khóm của tao đã chứng tàn nó bị điện thông đấy nhưng giờ cover khẳng khóm mà rồi chứ mà nhưng lúc bên đây chứ hay top cover nhưng giờ bị thả nhưng giờ bị thả mà rồi đại rồi có nhưng giờ bị thả hạ sập chứ ở đây cover đang cứ cover chung vinh hạ sập này chẳng xảy đấy nơi khả năng này nhưng bây giờ bị thọp món sạch đáy nhưng cứ sạch đáy stop kháng lờ chụp bố thật sạch đáy stop kháng lờ vì ai option dừng nơi khả năng cả cầm nọt cầm liệt bỏ đáy miền bí thì mỗi dừng ai cầm nọt chia tầm rộng chia space thì bí cứ cầm nọt chân luôn miền này là cầm nọt chân luôn riêng riêng bà bạc nơi khả năng cả cầm nọt tí tại sao bà ôn tọa đang thay chân tàng nóng bà đáy bà màn là bà đáy bà cầm nọt space chừng đang thay chân tàng nóng bà design màu space maximum bị đẩy mũi từ đẩy mũi nhưng cầm nón cho mà chắc nhưng nghĩ sâu vì rán ưu thơ nó khả năng bảo vệ anh bầm bồn à đi chân tang thơm á bầm bồn mẹ chiếc ní rồi đi gọi đọc mẹ chiếc anh chân tức vì ách đạ bàn mà đàm chân tức chùm này bẹp bọn nó học lên đi cứ cá bột á chân stop lớn đến bột cho một cái đào bọn nó nhóm chạy đạ thì linh phí nhân tức ưu thơ nó nhóm đạ mặt bọn bàm rồi đã
នេះវាមានវាមាន2ដែកដែក stop លើ stop ក្រោមវាមាន2ជួរអាខ្លីអាវែងនេះខ្លីវែងអញ្ចឹងខ្ញុំរើមកហាបាត់ធំដូចគ្នាបណ្ដានេះក៏សិតតែខ្ញុំដាក់តេស្ត review ទេចំណានេះយើងអាចកំណត់ជាចំនួនឬក៏ create វាទៅតាម space តាមអីប្រវែងពុតវាហុកឡើងវាចឹងមករើសបាននេះដូចគ្នាបងលក្ខខណ្ឌខ្លះវាឲ្យយើងរើស save ឬអីយ៉ាងយើងមិនអាចនេះហ្នឹងខ្ញុំចុចអូខេទៅពេលបងចុចអូខេវាចេញហ៎ណាសាអពណ៌នៃជើងតាំងវិញខ្ញុំដាក់វារៀងរៀងយ៉ាក់មើលពេកអញ្ចឹងវាមានពណ៌ប្រវាក់មើលហ៎ save មកវា generate ទេនេះអាដែកអាដែកមកជួ stop កដាលមិញវាដាក់ឈ្មោះអីគេទេហ្នឹងយើងនិយាយទូទៅហៅជា sidebar ប៉ុន្តែនៅក្នុងមិញវាដាក់ពាក្យអីគេខ្ញុំអត់បាននេះដែរចាំដែរហ្នឹងហើយយើង generate វាហើយទៅពេលដែលយើង generate ណាឧទាហរណ៍ជើងតាំងដែលយើងរើសយើង generate ក៏ប្រាជើងតាំងធំធំវាសរសៃដៃមិនតិចជួទេហ្នឹងគាត់ថាពេលដែលខ្ញុំដាក់មកកន្លែងខ្លះតបបងប្អូនគូសថែមយ៉ាងឡើយខ្ញុំ generate អាវែងមួយទៀតសិនអូខេគាត់ករណីខ្លះប្រភេទគ្រឿងគុំដែលស្មុកស្មាញគឺយើងអាចដាក់នេះអស់ទេបងប្អូនយើងក៏អាចដាក់សៃដៃអីត្រឹមត្រូវ 100% ទេតែយើងត្រូវការ modify time chain តែនេះដៃវា maintain គេនេះតែយើងអត់នេះទេយើងក៏អាចដាក់វាដូចវាបានហ្នឹងក៏នៅក្នុងលក្ខខណ្ឌយើង generate ជាទូទៅមួយដើម្បីយករត់យកក្នុង mind game របស់វាអានឹងយើងអាច generate វាចឹងមកយកទៅហោអូខេក្នុងករណីដែលបងប្អូនបើសិនជាក្នុងករណីដែលជើងតាងយើងប្រភេទជើងតាងល្មមមកដល់យើងប្រើប្រាស់សពថ្ងៃទីយើង generate ទៅវារៀងស្រួលសូវមានបញ្ហាទេវាស្រួលតែជើងតាងខ្លះធំធំមើលដៃវា7 8 layer ឬក៏មានដៃអីច្រើនយ៉ាងហ្នឹងអាចថារៀងពិបាកបន្តិចចំពោះការ shape ការកាត់កៅអីនៅក្នុង Revit 2025គឺវាមានហើយនៅពេលដែលបងប្អូន generate ហើយលើ12ម៉ែត្រលើអីយើងអាចប្រើប្រាស់មុខងារ split rebar ជាមួយនឹងមុខងារ by length ស្វ័យប្រវត្តិចឹងទៅអញ្ចឹងយើងអាចកាត់ទៅអញ្ចឹងតំណដែកឬក៏ lap របស់វាវាបានរួមបញ្ចូលនៅក្នុងនឹងស្រាច់ហើយយើងចាំបាច់ហត់ទេមែនទេហើយរួមបញ្ចូលស្រាច់ហើយយើងអាចគិត quantity បានសក្តិដែរបងប្អូននេះគ្រីទៅនេះហើយនៅចន្លោះនេះគឺទីតាំងដែលវាតវាហើយអាហ្នឹងគឺជារបស់មុខងាររបស់ Revit តែម្ដងយើងចាំបាច់ឈិញក្បាលហើយមួយទៀតក៏យើងអាច generate នៅក្នុង column បានដែរអូខេយើងអាច generate column ឬក៏ wall ទៅនៅក្នុងហ្នឹងវា quantity វាឲ្យយើងដូចគ្នាហើយចំពោះការ lab យើងអាច lab ជាឆ្លាស់ឬក៏ lab ឆ្លាប100%បើសិនជាយើង lab ឆ្លាស់យើងរើសគឺ lab size ឧទាហរណ៍ជា lab 40 day ប្រហែល day L1 L2 វាឲ្យនៅក្នុងលក្ខខណ្ឌហ្នឹងដែរនេះចំនួនដែកចំនួនយើងអាចដាក់មកមិនដែរមិនដែរមកអូខេយើងចុចលើចំនួនហ្នឹង14ឬក៏18ចឹងទៅឬ22ចឹងហ្នឹង22ឯចំនួនហើយចំពោះ stir up យើងឧទាហរណ៍ខ្ញុំយកចាប់ពី10លីចឹងចុះ8លីចឹង shape នេះគឺ shape របស់វាដូចជា shape លេខម៉ានហ្នឹងក៏ពិតវា recommend ឲ្យគួរ recommend ឲ្យ shape បើយើងចង់បន្ថែម shape អីយើងចុចនេះមកនេះឃើញទេបើយើងចង់គូស shape ចុចលើដៃនេះមួយចុចលើដៃនេះមួយដាក់លើនេះមកវាគូស shape ឲ្យយើងទៀតទេអញ្ចឹងនៅក្នុងករណីវាថែម shapeនៅក្នុងមួយងារនេះគេហៅជា anchor កន្លែងនេះវាដាក់ធាអីគេដូចជា anchor to foundation មានន័យថាតសខ្លះយើងអាច connect វាទៅ foundation តែម្ដងតែវាយើងមិនបាច់អីមិនបាច់អានេះ syrup ដៃកោចុះអូខេវា generate ទៀតអញ្ចឹងកាណាឆ្លាស់ក្នុងទម្រង់40 day អញ្ចឹងអានេះខ្ញុំភ្លេចមើលឆ្លាស់ក្នុងទម្រង់40 day នេះបងប្អូនឆ្លាស់ម្ដងម្ដងបាទនេះវាចូលទៅទៅ foundation ក្នុងករណីយើងគូសមួយ foundation យើងកំណត់នេះវាពុតមកហ្មងបែបហ្នឹងខ្ញុំភ្លេចយក foundation យក column មកបើតើយក column នេះមកដាក់ចឹងអ
ันนี้นี่มันในจวนนั่งตอนจะอัตโซจวนนั้นแหละไปยังไปอยู่ไปเลยไปสิ่งนั่งขนมกาเจนอะไรไปยิงเจนอะไรอัตโซจมูกจึงแตงโอเคจังวะนี่วันนี้เจนอะไรอัตโซไปจึงแตงโอเคต้องมันสไลด์เลยบุกเงียบหาเบมใช่เลยคนแล้วจังยืงอ่ะไอ้โจกลายอันเชิญนี่มั้งอันนี้คือเวียกันเลยอันเชิญทูฟาวเดชั่นเวลาปีรอยมันเมื่อสันแบนดิบอ่ะไอ้ท่ออันนี้สำหรับขลมใครกันนี่สำหรับยึดแบนเลยขลมจังคอยดิยังเมื่อออปชั่นนั้นไหนได้โลไปนี่ช่วยแสดงหลานมีในเต้แต่มั้งยิ่งโจเลยโอเคเวียแบนในขนมปีร้อยเลยจำได้ไปร้อยจ้ะ Connect to Foundation Connect to Foundation โดยที่ยิง Connect to Foundation เนี่ยเมื่อถ้าเวียกระตือดาวขอมันก็เวียแบนแสบอะไรเงี้ยนี่ใช่โอเคสินจาก Connect to Foundation อ่ะปีร้อยคือเวียมาขอมเตะจังเวียใครอย่างนั้นยิงอัตราเตะในขนมกันไหนนั่งยังบริหารการติดอันนี้มีโลกได้ไกลปูฟอนเดชันนั่งกำลังจึงแตงนั่งวิกระของมันจังกันเลยวีกำลังวิ่งดอกปีแมทเจกับปีแมกะลาจังปีแมกะลาไปยิงกันเลยวีตกคอเวอร์มาตักจังวิซาร์ปีแมทบูนตะคอมจมูกหนึ่งนี่มาจังขนมนี้คือยังปีป้อนบุญรอย Connect to Foundation ให้สตีรับนี่ยังบาดเตะอันนี้คือยังจังถามไหมยังมาเซฟไปอันเตะไปโอเควันนี้ไปปีป้อนบุญร้ายได้กองมาเตะมาเจอเต้นให้เคสีอะไรไหมเจ้าใครไหมเฮ้ยมองเลยก็แปลได้ได้ไกลที่ยมประเสริฐวิปปยังคลายที่จังวันนั้นก็ปัดวิ่งด้วยเจี๋ยยมประเราเสพสลามมันแต่ไอ้ตราวิตาเนี่ยป่าแซบแบนขอมนั่นคือแซบอันนี้อ่ะแบนใครๆนี่จังอันนั้นคือยิงยาวีใบรอยจ้ะยังไงกลายเป็นแบนไปยิงเจนเรตหายให้มึงขึ้นใบรอยโอเคจังแมนขนมกาไหนคลาสยังไงเจนเรตจังกับแมนกับปัดได้ตุ่มหอมได้แซบนี่ยังเพลิดเมื่อมันนั่งย้อมไปไปตายมาบ้างหรอกนี่ฉันกำลังนี่เนี่ยเป็นอะไรยิงเจนเรตวีรุยรัวหายอุตอยิงจังกัดจึงแตงจะมวยกอซอนได้ยิงไอสลัดเลยวีหายวีมีนหมกเงี่ยมวยหายจีวัยน้ำบ่ได้โตตาลตะเลตะมงนบ่ได้เอามาบ่ได้เนี่ยจังวันนี้วีใบปอนกิโลกรัมเชียงแต่ไปยิงกูเอาวีตรมตรกูเอาวีนี่วีไอออสเตรเลียนะแต่นี่ก่อนเจนเรตนึกน้องตมรงมวยเอาบองปอนมือดิแต่ยังอาจจะเวียตะกัดจีรัตเจ้าเองก็ท่าล้อมอย่างได้นึกน้องจะหน่อยนั่งยมสมประหารปนังหายในเมรินเขาย่อมประหารปีกาหมอดเดลิงได้ประทุลาฝ่าบีมออกก้นบองปอนดอกนี้